ាន់ទេចាអត់អត់ទេលេបវិធានបត់មួយចាបន្តទៀតអញ្ចឹងពីទូទៅមកដល់អាចមានវិធានបត់ទៅមិនទេចាតែបាននិយាយឲ្យក្រុមគ្នាតែបាននិយាយអឺឈើពីករណីដាច់ប៉ិតគណៈវិភាកគណៈវិភាកគេនិយាយគេថាឲ្យសម្ដេចនាយករដ្ឋមន្ត្រីណាធ្វើនយោបាយពាក់ព័ន្ធរៀងការតំណងរវាងសហរដ្ឋអាមេរិកនិងប្រទេសកម្ពុជាចា៎ទីទូទៅគេក៏សម្គាល់ឃើញថាសម្រាប់ប្រទេសកម្ពុជានិងប្រទេសចិនគឺជាសម្ព័ន្ធមិត្តមួយឥឡូវហ្នឹងដល់ថ្នាក់សម្ព័ន្ធមិត្តដៃខែហើយសម្ព័ន្ធមិត្តគ្រប់ជ្រុងជ្រោយហើយសម្ព័ន្ធមិត្តចាក់ទឹកមិនលិចហើយអញ្ចឹងអ្នកវិភាកគេថាសម្រាប់យើងធ្វើសម្ព័ន្ធមិត្តជាមួយនឹងចិនថាដូចជាយើងអាចថាមិនសូវជារវីរវល់ថាដូចជាការធ្វើនយោបាយតំណងការទូតហ្នឹងណាវាថាដូចជាវាមិនត្រឹមត្រូវទេដូចជាយើងបោះបង់អាមេរិកចោលឬមកក៏បោះបង់អឺរ៉ុបចោលអីចឹងណាកណិការចា៎អាហ្នឹងសម្រាប់អ្នកវិភាគគេនិយាយថាអញ្ចឹងក៏ប៉ុន្តែក៏បានប្រតិកម្មអំពីសម្ដេចនាយករដ្ឋមន្ត្រីទៅវិញផងដែរចា៎កាលពីថ្ងៃច័ន្ទនេះតែម្ដងហ្នឹងហើយសម្ដេចនាយករដ្ឋមន្ត្រីក៏បានមានប្រសាសន៍ដែរថាអ្នកឯងព័ន្ធច្រឡំហើយសម្រាប់សម្ដេចនាយករដ្ឋមន្ត្រីសម្រាប់រដ្ឋាភិបាលកម្ពុជាសម្រាប់ប្រទេសកម្ពុជាផ្ទាល់បាត់មានចាប់យកចិនបោះបង់អាមេរិកចោលបោះបង់អឺរ៉ុបចោលហ្នឹងមែនទេកណិការចា៎អត់បោះបង់ចោលទេអញ្ចឹងបើសិនជានិយាយអំពីសម្រាប់ថាប្រទេសកម្ពុជាយើងវិញលោកសម្ដេចនាយករដ្ឋមន្ត្រីបានមានប្រសាសន៍អញ្ចឹងព្រះរដ្ឋាភិបាលកម្ពុជាប្រទេសកម្ពុជាក៏ដូចជាសម្រាប់សម្ដេចនាយករដ្ឋមន្ត្រីផ្ទាល់តែម្ដងបាត់បោះបង់ខាងណាមួយទៅទៅយកខាងណាមួយនោះទេមែនទេចាគឺគាត់យកទាំងអស់យកទាំងអស់អាមេរិកក៏កម្ពុជាចង់បានធ្វើជាសម្ព័ន្ធមិត្តចាក់ទឹកមិនលិចដែរចាអឺរ៉ុបក៏ប្រទេសកម្ពុជាចង់បានធ្វើជាសម្ព័ន្ធមិត្តចាក់ទឹកមិនលិចដែរឬឯអាមេរិកទៀតសោតអឺរ៉ុបទៀតសោតសួរថាចង់បានប្រទេសកម្ពុជាធ្វើជាមិត្តដែរអត់អឺរ៉ុបចង់បានប្រទេសកម្ពុជាធ្វើជាមិត្តដែរអត់បើសួរអញ្ចឹងច្បាស់ណាស់អាមេរិកនិងអឺរ៉ុបក៏ចង់បានប្រទេសកម្ពុជាធ្វើជាមិត្តស្និទ្ធស្នាលដោយកម្ពុជាធ្វើជាមិត្តដ៏ស្និទ្ធស្នាលដ៏ស្អិតល្មួតដូចនឹងចិនដែរមែនទេចា៎អញ្ចឹងកម្ពុជាក៏ចង់បានអាមេរិកក៏ចង់បានអឺរ៉ុបធ្វើជាមិត្តដែររីឯអាមេរិកនិងអឺរ៉ុបក៏ចង់បានប្រទេសកម្ពុជាធ្វើជាមិត្តស្និទ្ធស្នាលដូចនឹងកម្ពុជាចិនដែរចុះបើចង់ដូចគ្នាគ្មានអ្នកណាដែលចង់សាងសត្រូវទេនៅលើលោកនេះអញ្ចឹងបានថាកណ្ដាលចង់ដូចគ្នាបើនិយាយពីចង់ចង់ដូចគ្នាមែនទេកណ្ដាលចានិយាយមិនចង់ដូចគ្នាកម្ពុជាចង់បានអាមេរិកចង់បានអឺរ៉ុបធ្វើជាមិត្តដ៏ស្និទ្ធស្នាលរវាងដូចកម្ពុជានិងចិនអាមេរិកនិងអឺរ៉ុបក៏ចង់បានកម្ពុជាចឹងដែរចុះបើចង់ដូចគ្នាមូលហេតុអីមិនក៏មិនអាចធ្វើមិត្តគ្នាបានដ៏ស្និទ្ធស្នាលបានចាមូលហេតុអីបើចង់ដូចគ្នាហ្នឹងកណ្ដាលហេតុអីដោយសារអីដោយសារគិតថាមកចាហៀងទៀតអត់អាចចង់និយាយថាចង់យកមកដាច់មុខខ្លួនឯងម្នាក់ឯងអីចឹងទៅហើយមួយទៀតគឺធ្វើម៉េចឲ្យគេផុតផលមកខ្លួនឯងសម្លឹងឃើញផលមុនជាទូទៅតាមអ្វីដែលគេមើលសារសារក៏ដូចជាអ្នកវិទ្យាគេថាសម្រាប់សហរដ្ឋអាមេរិកក៏ដូចជាអឺរ៉ុបគេចង់បានមិត្តក៏ប៉ុន្តែមិត្តរបស់គេគឺជាមិត្តប្រទេសដែលគោរពគោលការណ៍សិទ្ធិមនុស្សនិងប្រជាធិបតេយ្យចា៎មិនឯកការហ្នឹងឯងភិកច្រើនគេតែងតែនិយាយហ្នឹងហើយតែងតែលើកមកថាកម្ពុជាគឺរំលោភសិទ្ធិមនុស្សអីចឹងទៅបើអ្នកនិយាយថាអាមេរិកអាមេរិកគោលគេបងជាទូទៅអ្នកវិភាគគេច្រើននិយាយអញ្ចឹងគឺថាអឺរ៉ុបនិងអាមេរិកគេចង់បានមិត្តរបស់គេក៏ប៉ុន្តែគឺជាមិត្តដែលគោរពគោលការណ៍សិទ្ធិមនុស្សនិងប្រជាធិបតេយ្យហើយចុះឥឡូវហ្នឹងគឺសហរដ្ឋអាមេរិកនិងចិនក៏មកប្រឆាំងមកធ្វើជាមិត្តដែរមូលហេតុអីឥឡូវអាមេរិកនិងវៀតណាមពីព្រោះបើសិនជាយើងនិយាយចន្លោះមកអំពីប្រវត្តិសាស្ត្រសហរដ្ឋអាមេរិកមិនដែលច្បាំងចាញ់ប្រទេសណាមួយទេ
ក៏ប៉ុន្តែច្បាំងចាញ់ប្រទេសវៀតណាមធ្វើឲ្យអាម៉ាស់មុខមែនទែនសម្រាប់អាមេរិកណាកណ្ដាការចាក៏ប៉ុន្តែឥឡូវនេះគឺសហរដ្ឋអាមេរិកងាកមកចាប់ដៃប្រទេសវៀតណាមមូលហេតុអីបើនិយាយអំពីកូកាសិទ្ធិមនុស្សវិញគឺប្រទេសវៀតណាមចាញ់យើងទេណ៎ណែចាញ់ពួករបបផ្ដាច់ការតាហ្នឹងឯងសង្គមនិយមកុំមុនីទេចាបាក់តែមួយទេអញ្ចឹងបើសិនជានិយាយអំពីកូកាគោរពសិទ្ធិមនុស្សប្រទេសវៀតណាមចាញ់យើងទេមែនអត់ហើយចាំបាច់ចាញ់ហើយអាមេរិកយកកូកាសិទ្ធិមនុស្សជាគោលមូលហេតុដែលទៅចាប់យកវៀតណាមមិនចាប់យកកម្ពុជាហេតុអីនិយាយគ្នាឯអ្នកថាអាមេរិកឬមកអឺរ៉ុបចាប់យកគោលសិទ្ធិមនុស្សហើយតែថ្មីថ្មីហ្នឹងក៏ខាងសហភាពអឺរ៉ុបក៏ចុះពាណិជ្ជកម្មទីផ្សារសេរីជាមួយនឹងប្រទេសវៀតណាមដែរហើយតែអ្នកថាគោលការណ៍សិទ្ធិមនុស្សជាគោលហើយដូចងាយៗលើគោលបាត់តែកណ្ដាលឃើញអត់ចាហើយគិតថាជាសិទ្ធិមនុស្សជាគោលហើយចឹងមានន័យថាមិនមែនគោលការណ៍សិទ្ធិមនុស្សឯងតែជាគោលមែនទេមិនមែនគោលការណ៍សិទ្ធិមនុស្សជាគោលដោយអ្នកវិភាគមួយចំនួនគាត់គាត់និយាយឡើយអញ្ចឹងបើសិនជាយើងងាកត្រឡប់មកប្រទេសកម្ពុជាយើងវិញកម្ពុជាចង់បានអាមេរិកនិងអឺរ៉ុបធ្វើជាសហព័ន្ធអាមេរិកខ្លាំងណាស់អាមេរិកអឺរ៉ុបក៏ដូចគ្នាព្រោះប៉ុន្តែมันអាចឆ្លើយទៅជាមិត្តស្និទ្ធស្នាលដូចជាដៃខាតរវាងកម្ពុជានិងចិនមូលហេតុសម្រាប់ចិនចាប់យកកម្ពុជាធ្វើជាមិត្តសូត្រចិនគេមានដែរដាក់សម្ពាធអីទៅអ្នកឯងទៅធ្វើចេះទៅធ្វើចុះឲ្យតែអត់គឺចិនគេផ្ដល់តម្លៃឲ្យប្រទេសកម្ពុជាទោះបីជាប្រទេសតូចក៏ប៉ុណ្ណឹងក៏ប៉ុន្តែគេនៅតែផ្ដល់គឺប្រទេសមួយស្មារតីមានខ្លួនតូចតែបេះដូងគេនិយាយទៅគេអត់ការទៅប្រទេសធំប្រទេសតូចប្រទេសអីហ្នឹងកណ្ដាការគេគ្រប់ស្មារតីព្រៀងចំពោះប្រទេសមួយនិងមួយស្មារតីអញ្ចឹងឃើញទេចាហើយកូកាវាអញ្ចឹងឲ្យបើសិនយើងនិយាយអំពីប្រវត្តិសាស្ត្រខ្លះខ្លះប្រណិតប្រហែលជាអាចនឹងយល់បានខ្លះសិក្សាពីប្រវត្តិសាស្ត្រទៅដល់ពីភូមិសាស្ត្រនយោបាយរវាងប្រទេសចិនប្រទេសវៀតណាមប្រទេសកម្ពុជាប្រទេសវៀតណាមអញ្ចឹងចង់បញ្ចង់គឺគេតាក់ទឹកជានយោបាយដើម្បីហុំព័ទ្ធគ្នាគេតែចាប់មួយព័ទ្ធមួយចាប់មួយព័ទ្ធមួយកណ្ដាលចាអាហ្នឹងគេចាប់ដោយលបែងរែកអញ្ចឹងគេព័ទ្ធមួយអញ្ចឹងចាប់មួយព័ទ្ធមួយចាប់មួយព័ទ្ធមួយដូចគ្នាជាមួយនៅសហរដ្ឋអាមេរិកសហរដ្ឋអាមេរិកក៏ឡោមមកទបជាសត្រូវជាមួយនៅវៀតណាមក៏ប៉ុន្តែងាកត្រឡប់ទៅចាប់វៀតណាមវិញមូលហេតុអីទៅព័ទ្ធចិនមែនទេកណ្ដាលចាទៅព័ទ្ធចិនអញ្ចឹងគេអត់គិតទេអតីតកាលមកគេមកឃើញគេអត់មានគិតទេពលការសិទ្ធិមនុស្សផងគេគិតគូអំពីផលប្រយោជន៍របស់គេជាធំអ៊ីចឹងគេងាកទៅចាប់វៀតណាមដើម្បីពាត់ចឹងអាហ្នឹងគឺជាភូមិសាស្ត្រនយោបាយជាតាក់ទិចរបស់គេគឺអ៊ីចឹងដើម្បីឲ្យគេឈរជើងបានទៀតមហាអំណាចលេខមួយលើលោកបន្តទៀតដូចគ្នាងាកត្រឡប់មកប្រទេសកម្ពុជាយើងវិញប្រទេសកម្ពុជាអត់មានបបងអាមេរិកឬមកអឺរ៉ុបចោលទេក៏ប៉ុន្តែមូលហេតុអីបានមិនខ្លាចជាស្រស្ថ្លាដោយប្រទេសកម្ពុជានឹងចឹងកម្ពុជានិងអឺរ៉ុបនិងអាមេរិកវាហាក់ដូចជាវាសម្ពាធយ៉ាងឆ្ងាយគ្នាបន្តិចព្រមមានចំណុចខ្លះពាក់ព័ន្ធទៅរឿងការចង់បានប្រទេសកម្ពុជាដូចតែកម្ពុជាចង់បានអាមេរិកនិងអឺរ៉ុបចង់បានធ្វើមិត្តអាមេរិកនិងអឺរ៉ុបចង់បានកម្ពុជាធ្វើជាមិត្តបើស្និទ្ធស្នាលដែរក៏ប៉ុន្តែវាកាត់ធ្វើអាកាសចង់បានហ្នឹងវាផ្ទុយធម្មតាដាក់សម្ពាធដែរកណ្ដាការចា៎ដាក់សម្ពាធអ្នកឯងធ្វើចិត្តទៅអ្នកឯងត្រូវតែតាមមកខ្ញុំអ្នកឯងត្រូវតែឆ្លងខ្ញុំដាក់សម្ពាធគេឲ្យគេទៅស្និទ្ធស្នាលជាមួយយើងយ៉ាងម៉េចតើកណ្ដាការចា៎ដាក់សម្ពាធកម្ពុជាដើម្បីឲ្យកម្ពុជាទៅស្និទ្ធស្នាលជាមួយអាមេរិកចង់ដាក់សម្ពាធកម្ពុជាឲ្យកម្ពុជាទៅស្និទ្ធស្នាលជាមួយអឺរ៉ុបចា៎កើតអត់ដាក់សម្ពាធគេឲ្យគេទៅស្និទ្ធស្នាលជាមួយនឹងយើងព្រោះគាត់តែពាក្យថាជាសម្ពាធមួយហ្នឹងគេធ្វើឲ្យគេហ្នឹងអត់ចង់មកហើយហើយអញ្ចឹងមិនថាអានេះសម្រាប់ខ្ញុំមិនថាគិតលេងលេងបែបកូនស្មែងលេងណាចាអានេះមានរបៀបថាបើអត់ស្ដាប់ខ្ញុំឈប់លេងចូលហែងមួយរបៀបអញ្ចឹងណាហ្នឹងហើយខ្ញុំបើដាក់ឲ្យសម្ពាធឯងចេះចូលតាមសម្ពាធតែអត់ស្ដាប់ណាហ្នឹងហើយបើសិនអត់និយាយរហូតខ្ញុំខ្ញុំក៏ប្រាប់អ្នកនេះឲ្យអត់និយាយរហូតអត់និយាយនេះដូចកូនក្មេងតែបើធ្វើអញ្ចឹងស្មានដាក់សម្ពាធទៀតបានទេបងចាព្រោះទីសារកណ្ដាលនិយាយចឹងមិននិយាយចឹងខ្ញុំសូមបាញ់ឯងញ៉ាំតែនិយាយកណ្ដាលមែនទេចាអ្នកអត់និយាយហ៎អត់ទៅខ្ញុំមានតែនិយាយហ៎ខ្ញុំ
មែនខ្ញុំសុំឲ្យអ្នកឯងញ៉ាំមែនខ្ញុំសុំលួយអ្នកឯងចាយណាមែនឯងកាលកាចាអានឹងវាទៅមុខទៅច្រកហ្នឹងបើរបស់អាមេរិកអ្នកឯងស្វែងចិនណាខ្ញុំខ្ញុំមិនមែនសុំឲ្យអ្នកឯងញ៉ាំណាហើយខ្ញុំក៏មិនមែនអត់មានមិត្តណាមិត្តខ្ញុំចាត់មួយទៀតបើនេះចាមិត្តខ្ញុំប្រទេសនេះទៀតប្រទេសនោះទៀតអញ្ចឹងអញ្ចឹងយ៉ាងណាសម្រាប់រឿងសហរដ្ឋអាមេរិកនិងអឺរ៉ុបចង់បានកម្ពុជាធ្វើជាមិត្តដូចជាកម្ពុជាធ្វើមិត្តជាមួយចិនដែរក៏ប៉ុន្តែថាដូចជាធ្វើនយោបាយអានេះសម្រាប់ខ្ញុំហ្នឹងខ្ញុំថាខុសចាខុសតែហ្មងពីព្រោះបើនិយាយពីកោការសិទ្ធិមនុស្សនិយាយគេថាខុសទៀតណាអ្នកឯងស្និទ្ធស្នាលឬក៏សហប្រតិបត្តិការល្អរវាងប្រទេសវៀតណាមដែលកោការគោរពសិទ្ធិមនុស្សចាញ់កម្ពុជាផងតែនេះកណ្ដាលចាក៏ប៉ុន្តែអាកូននយោបាយការបរទេសនេះដើម្បីដាក់សម្ពាធឲ្យកម្ពុជាទៅស្និទ្ធស្នាលជាមួយអាមេរិកជាមួយអ្នកដាក់សម្ពាធឲ្យខ្ញុំទៅស្និទ្ធស្នាលជាមួយអឺរ៉ុបទៅរួចអត់បើចង់ឲ្យកម្ពុជាស្និទ្ធស្នាលជាមួយនឹងអឺរ៉ុបបើចង់ឲ្យកម្ពុជាស្និទ្ធស្នាលជាមួយនឹងសហរដ្ឋអាមេរិកខ្ញុំថាមានតែធ្វើនយោបាយតិចអីកម្មការចា៎ទេធ្វើនយោបាយតិចជាមួយនឹងកម្ពុជាទៅក្តៅស៊ីរៈតិចស៊ីជ្រៅឡើងហើយកម្មការពីខ្មែរយើងមានអញ្ចឹងដែរចា៎ប្រកួតប្រជែងជាមួយចិនសាមើលមើលមែនឯកណ្ដាលចា៎ចិនគេជំនួយស្អីអាមេរិកអរុបជំនួយមកដោយដូចគ្នាដែរមើលសាមើលមែនខ្ញុំថាកម្ពុជាមិនចង់បានអាមេរិកធ្វើជាមិត្តដ៏ស្និទ្ធស្នាលដ៏ស្អិតរមួតនឹងអរុបដ៏ស្និទ្ធស្នាលអត់រមួតទេចង់ដូចតែគ្នាចង់ទាំងអស់ហ្នឹងនិយាយទៅនោះប្រទេសណាក៏ដោយគេគិតគូរអំពីផលប្រយោជន៍ប្រទេសជាតិជាគោលណាចា៎ក៏ប៉ុន្តែខ្ញុំថាគោលនយោបាយរបស់អរុបនិងអាមេរិកនឹងចង់បានកម្ពុជាធ្វើជាមិត្តដ៏ស្និទ្ធស្នាលគឺខុសអ្នកថាកថាហេតុមុនតាសម្រាប់នឹងប្រទេសស្មារតីនេះអត់មានប្រទេសធំប្រទេសតូចទេតែកម្ពុជាបើតូចគេអាចអនុវត្តវោទៀតហ្នឹងមែនទេកណ្ដាលចា៎ចរិតកម្ពុជាអនុវោឯណាចរិតមនុស្សក្នុងប្រទេសកម្ពុជាគេអាចបានថាចរិតខ្មែរណាអ្នកខ្លះមកគេមើលចរិតខ្មែរបានដឹងដោយសម្ដេចនាយករដ្ឋមន្ត្រីទៅប្រទេសចិនអញ្ចឹងណាចា៎បើគេដឹងថាចរិតរបស់ខ្មែរគឺអញ្ចឹងបើបានរាប់អានមិត្តហើយអត់ចោលមិត្តហ្នឹងទេអត់ក្បត់មិត្តទេស៊ូស្លាប់ស៊ូរស់ជាមួយនឹងគ្នាកណ្ដាលចឹងណាចា៎ចរិតរបស់ខ្មែរគឺអញ្ចឹងតែអត់អនុវត្តទេណាទោះបីជាឯងធំប៉ុណ្ណាក៏ដោយអត់អនុវត្តអីទេអញ្ចឹងយ៉ាងណាខ្ញុំថាបើសិនជាករណីចង់ឲ្យកម្ពុជានិងអាមេរិកនិងអឺរ៉ុបសាសនាជាមួយគ្នាខ្ញុំថាមានតែធ្វើនយោបាយការបរទេសបែបតិចជាពិសេសគឺខាងអឺរ៉ុបនិងអាមេរិកនឹងឯងបើចង់បានកម្ពុជាធ្វើជាមិត្តស្និទ្ធស្នាលដោយកម្ពុជាស្និទ្ធស្នាលនឹងចិនណាចា៎កុំដាក់សម្ពាធកុំដាក់សម្ពាធតិចតិចមកជាមួយគ្នាមកគឺកម្ពុជាចាំតបដៃចាំមកទំហស្វាគមន៍នេះចា៎មិនប៉ុណ្ណឹងកណ្ដាលសូមការចូលរួម comment ពីខាងព្រះវិនិស្តាពីបងជាងកងគាគាត់ថាមនុស្សខូចយកមួយធ្វើមួយមនុស្សល្អក៏យកទាំងអស់ឲ្យទៅជាមនុស្សល្អហើយពីបងសាឡាំតូសាឡាំខ្ញុំបាល់ហ្នឹងហើយកណ្ដាលស្អាតមកសូមបន្តពីខាងក្រុមកងគាកញ្ញាប៉ូលីនចា៎សូមមួយទៀតពីខាងព្រះមេបស៊ីបងប្រកាសផ្ញើមកតាម page ABC តែគាត់សរសេរជាអសឲ្យដែលលឺបងជីវ័ននិយាយពាក់ព័ន្ធជាមួយនឹងបញ្ហារឿងជនជាតិចិនដែលគេសហការជាមួយប្រទេសកម្ពុជារបស់យើងឯងក៏ចង់ចូលរួមរឿងនឹងដែរព្រោះដោយសារតែអានេះគាត់លើកឡើងពាក់ព័ន្ធជាមួយនឹងបញ្ហាវីរុសកូវីដ-19ហ្នឹងហ្មងចា៎ហ្នឹងឯងគាត់ចូលរួមបន្តិចព្រោះគាត់ប្រាប់ថាយើងជាប្រទេសទី1ដែលមាននាយករដ្ឋមន្ត្រីហ្នឹងគឺអញ្ជើញទៅខាងប្រទេសចិនដើម្បីទៅសាកសួរសុខទុក្ខប្រជាពលរដ្ឋរបស់ខ្លួនហើយគឺជាអ្នកដែលគាត់អត់ខ្លាចនឹងជំងឺហ្នឹងចា៎ជាអ្នកដែលគាត់ចេញមុខមកបៀបយកអាសានៅពេលដែលគាត់ពុកតែមានបញ្ហាគ្រាអាសានៅក្នុងហ្នឹងអីចឹងណាចឹងគាត់សប្បាយចិត្តហើយគាត់ចង់ឲ្យបងជីវ័នជួយពន្យល់ហោះពាក់ព័ន្ធជាមួយបញ្ហាឬវីរុសកូវីដ-19ហ្នឹងតាសម្រាប់នៅខាងប្រទេសចិនឥឡូវហ្នឹងតាគេមានចំណាត់ការឬមួយក៏វិធានការក្នុងការការពារអត់ព្រោះអីដែលគាត់តាក់ទៅមកនេះគឺគាត់ប្រាប់ថាឃើញព័ត៌មានដែលគេចេញមកហ្នឹងគឺជំងឺហ្នឹងគឺនៅតែរីករាលដាលបន្តទៀតអញ្ចឹងណាចា៎ហ្នឹងហើយនិយាយទៅសម្រាប់យើងចិនមានជាវិធានការអត់ចិនគេមានជាវិធានការគេទទួលស្គាល់ដល់ខ្ញុំដល់អ្នកណាក៏គេទៅសារត្រង់ថាមន្ទីរពេទ្យមន្ទីរពេទ្យនៅប្រទេសចិនមួយដែលគេបង្កើតនៅតំបន់អ៊ូហានហ្នឹងបងជីវ័នធ្វើក្នុងរយៈពេលត្រឹមតែមួយសប្តាហ៍មើលប្រហែល10ថ្ងៃហើយ10ថ្ងៃហើយគេថាធ្វើអីហើយហើយទីបំផុតគឺធ្វើហើយបើគេមែន
អឺនិយាយទៅបានការសរសើរពីអង្គការសុខភាព WHO ដែរថាអង្គការធំៗគេសរសើរកម្ពុជាចិនគេមិនមែនជាការបង្រ្កាបចន្ទហើយទេប៉ុន្តែកន្លងមកចាប់ដើមដើមទីមកវាហាក់ដូចជាមានបញ្ហាខ្លះអីចឹងណាមិនទៅរំទលីរៀងព័ត៌មានហ្នឹងក៏ប៉ុន្តែនៅពេលដែលផ្ទុះហើយអត់ទេគេចាប់ដើមចាត់ជាវិធានការថាអត់មានថាគេបង្រ្កាបចន្ទអីអត់ទេហើយឃើញថាគឺក៏ដូចជាមនុស្សស្លាប់វាហាក់ដូចជាវានៅមានមិនលឿនពេកចឹងចាត់ដល់ការគេអត់លឿនទេដូចជាវាចំនួនតិចតួចតែប៉ុណ្ណោះអត្រានៃការចម្លងក៏ដូចជាអត្រានៃការស្លាប់អញ្ចឹងគេអាចថាសន្និដ្ឋានបានថាវៃរុសឬក៏ COVID-19 ហ្នឹងអាចនឹងមានការថមថយទៅវិញធម្មតារៀងការចម្លងមេរោគនេះរៀងស្អីមើលក៏ដោយវាតែតែមានចំណុចកំពូលឬចំណុចទីបញ្ចប់របស់វាកណ្ដាលការចា៎គេឃើញថាសម្រាប់នៃការឆ្លងនិងការស្លាប់គឺត្រូវបានត្រឹងវាមិនខុសទេវាហើយក៏ប៉ុន្តែរបៀបវាឡើងយឺតវាមិនកំហុកពេកទេកណ្ដាលការចា៎អញ្ចឹងអត់ទេអាហ្នឹងគឺចិនគេយកចិត្តទុកដាក់ខ្លាំងមិនមែនតែគេបង្រ្កាបចន្ទហើយនោះទេហើយដូចជាសម្ដេចនាយករដ្ឋមន្ត្រីបានទៅអញ្ចឹងគឺអាចឆ្លងបញ្ចាំងបានច្រើនណាឆ្លងបញ្ចាំងបានថាកម្ពុជាយើងបានស្រាប់ហើយថាមិត្តល្អគឺស្គាល់គ្នានឹងគ្នាក្រគ្នាលំបាកតែគឺកម្ពុជាគេទៅវៀតណាមទៅវៀតណាមទៅចិនហ្នឹងគឺនៅពេលដែលថ្នាក់ដឹកនាំក៏ដូចជាបរិបផ្សេងផ្សេងមិនថាសមាញ់មិនថាថ្នាក់ដឹកនាំទេឲ្យទៅគេមិនទៅជឿនគេមិនទៅផងប៉ុន្តែកម្ពុជាទៅហ្មងមិនជឿទេមែនទេកណ្ដាលចាចាមិនជឿទេទៅហ្មងអានឹងគេមួយឆ្លងបញ្ចាំងថាកម្ពុជាតែលក្ខណៈបើគេអត់ខត់ទៅទៀតបើអញ្ចឹងមិនថាបាញ់ជើញទៅមកមានតែគេជើញទៅផងអេអត់ចាំទៅមិនគេកំពុងតែខ្លាចសិនអីណាអាចសម្ដែងយល់ថាគេរៀបចំនឹងអស់ហើយតាំងពីម៉ាស់តាំងពីអីការពារទាំងអស់អត់អត់ពាក់ហ្មងនិយាយទៅតែពាក់ត្រាយបាច់ទៅហ្នឹងមែនទេចា៎ត្រាយបាច់ទៅគឺសម្ដែងយល់ថាអត់ពាក់ផងលើយន្តហោះចេញមកក្រៅក៏អត់ដែរហើយឆ្លងបញ្ចាំងថាគឺដើម្បីថាមិនចោលគ្នាទេមិនសុខស្លាប់សុខរស់ជាមួយគ្នាស្លាប់រស់ជាមួយគ្នាកណ្ដាលការចាចាហ្នឹងមិនល្អបាត់ប្រកបហ្នឹងគឺអញ្ចឹងហើយក៏អាចទៅផ្ដល់ជាកម្លាំងចិត្តដល់និស្សិតខ្មែរយើងផងដែលនៅវូហានហ្នឹងកណ្ដាលការចាវាអាចឆ្លុះបញ្ចាំងច្រើនយ៉ាងណាសម្ដេចនាយករដ្ឋមន្ត្រីទៅហ្នឹងហើយក៏បានជាអត្ថប្រយោជន៍មកដល់ប្រទេសកម្ពុជាយើងវិញហ្នឹងដែរបានការគ្រប់គ្រងនិងសាស្ត្រច្រើនអំពីប្រជាជនចិនហ្នឹងណាចូលដល់គេថាគេនឹងយកគុណឲ្យទី1បន្ទាប់ពី COVID-19 ហ្នឹងត្រូវបានបង្ក្រាបបានអានឹងគឺទេសចរគាត់ថាគេមកគេមើលប្រទេសកម្ពុជាយើងនឹងហើយគឺតែដឹងហើយថាប្រជាជនប្រទេសចិនគឺជាប្រទេសមួយដែលមានប្រជាជនលេខមួយលើលោកច្រើនជាងគេអត្រានៃការដាល់លេខក្រៅប្រទេសរបស់គេជាង100លាននាក់150លាននាក់ក្នុងមួយឆ្នាំអញ្ចឹងដល់តែ 0.1% មកក៏បានដែរគឺលុយចូលក្នុងសក្ដាយើងវាច្រើនណាចាបងជីតមកសុំបន្តពីខាងក្រុមការងារពីខាងបងឈ្មោះថាសាឡាមក៏ក៏មិនចូលក្នុងការ live ហ្មងក៏តែសាឡាមហ្មងគេឈ្មោះសាឡាមតូឡូសហ្នឹងហើយខ្ញុំបានតែប៉ុណ្ណឹងអាក្រោយទៅក្នុងកម្មវិធីបន្ថែមទៅហ្នឹងហើយឲ្យព្រមមកទីឲ្យសាឡាមចាហ្នឹងហើយក៏ប្រហែលថាចេះចិនមានការព្យាបាលខ្លាំងហើយល្អណាស់ពេទ្យបញ្ចុកបាយដោយកូនអញ្ចឹងសម្រាប់អ្នកជំងឺដែលគាត់កើតជំងឺកូវីដ -19 ហ្នឹងហើយមួយទៀតមិញហ្នឹងពីខាងព្រមមេស៊ីបងផងគាត់តេតទៅមកតាមរយៈលេខទូរស័ព្ទគាត់សួរបន្តិចគេព្រោះដោយសារតែគាត់តាមដាននៅក្នុងការ live របស់លោកគ្រូអាចារ្យអីដូចគ្នាដែរពាក់ព័ន្ធជាមួយនឹងបញ្ហាហ្នឹងព្រោះដោយសារតែយើងអាចនិយាយពាក់ព័ន្ធជាមួយនឹងជំងឺហ្នឹងហើយគាត់ប្រហែលថាជំងឺហ្នឹងគឺបានរីករាលដាលបន្តទៅគ្រប់ប្រទេសទាំងអស់អញ្ចឹងវាធ្វើឲ្យបញ្ហាសេដ្ឋកិច្ចគឺចាប់ផ្ដើមមានបញ្ហាធំធំហ្មងចាហើយគាត់ឆ្ងល់ថាគាត់ចាប់បានកន្លែងនេះមួយរបៀបថាគាត់អត់ដឹងហ្មងរបៀបគាត់តែស្ដាប់ឮហ្នឹងហើយគាត់ក៏អត់ស្ូវយល់ពាក់ព័ន្ធជាមួយបញ្ហារឿងសេដ្ឋកិច្ចដែរតែគាត់ឆ្ងល់ថាហេតុអីក៏ត្រូវលុយដុល្លារធ្លាក់ចុះអញ្ចឹងគាត់អត់យល់កន្លែងហ្នឹងចាហ្នឹងនិយាយទៅសម្រាប់រឿងវាពិបាកដែររឿងទីផ្សារសេដ្ឋកិច្ចខ្ញុំក៏មិនចេះយល់ច្បាស់ខ្លាំងណាស់ដែរព្រោះនៅពេលដែលមាសឡើងថ្លៃដុល្លារ directly ត្រូវតែធ្លាក់ហ្នឹងឯងតែចុះឥឡូវក៏មាសឡើងថ្លៃហ្នឹងចាព្រោះជួនកាលអញ្ចឹងឧទាហរណ៍ថាវាពាក់ព័ន្ធជាមួយនឹងរឿងភេងដែរបងជីវ័នឧទាហរណ៍ថាជាចរន្តនៃការចាយ
កះចរន្តនៃសេដ្ឋកិច្ចចឹងណាបងជីវ័នចា៎ប៉ុន្តែបើសួរថាហេតុអីបានជាវីរុសនេះវាប៉ះពាល់ទៅដល់សេដ្ឋកិច្ចវាច្បាស់ណាស់ព្រោះវាមិនមែនជាវីរុសរបស់ប្រទេសប៉ុន្តែវាជាវីរុសដែលជ្រៀលដាលទៅគ្រប់ទិសទីទាំងអស់វាជាជំងឺផ្លូវដង្ហើមដែលចង់មិនចង់យើងដឹងឯថាប្រទេសចិនគឺជាប្រទេសមួយដែលដើរគេហៅថាចាយលុយនៅគ្រប់ប្រទេសទាំងអស់ហើយមួយទៀតប្រទេសចិនអាចនិយាយបានថាជាប្រទេសមួយដែលត្រូវបានគេទៅយកអីវ៉ាន់នេះពីខាងនឹងមកទាំងអស់ចឹងអាចនិយាយបានថាវាជាកន្លែងសេដ្ឋកិច្ចមួយដែរធំណាចឹងបើសិនជាអាកន្លែងសេដ្ឋកិច្ចធំវាមានបញ្ហាសួរថាតើអាផ្សេងទៀតដែលវាជ្រកនៅក្រោមមេឃធាងហ្នឹងវាមានបញ្ហាអត់មានច្បាស់ជាមានចា៎និយាយទៅសម្រាប់នៃការផ្សេងផលិតផលប្រើប្រាស់ក៏ដូចជាសេវាកម្មផ្សេងផ្សេងបុណ្យភាគក្នុងពិភពលោកយើងទាំងអស់បុណ្យភាគចា៎គឺចិនណា1ភាគ4ក្នុងហ្នឹងចិនណា1ភាគ4ក្នុងហ្នឹងដែលផ្សេងផលិតផលនៅក្នុងការប្រើប្រាស់សេវាកម្មផ្សេងផ្សេងនៅលើពិភពលោកអញ្ចឹង1ភាគ4យើងមើលសម្បីតែប្រទេសចិនតែមួយមួយភាគ4មកទៅហើយកានិកាកានិកាធំណាអត់ទៅធំណាឯរឿងអីដែលមិនប៉ះបាទឡើងហើយរឿង Covid-19 នេះវាមិនមែនជាបញ្ហារបស់ចិនតែមួយទេវាគឺជាបញ្ហារបស់ពិភពលោកដែលត្រូវដោះស្រាយហើយបញ្ហាជាមិនមែនធ្លាក់ទៅលុយដុល្លារទេគឺវាធ្លាក់សង្គមកន្លែងទាំងអស់មិនមែនធ្លាក់ទាំងអស់ហ្នឹងវាបញ្ហាសេដ្ឋកិច្ចវាសកលវាសកលចា៎អញ្ចឹងបើថារឿងបញ្ហាសេដ្ឋកិច្ចសកលនេះជាទូទៅខ្ញុំមកលោកចាអីអសាននិយាយលើរឿងកសិកម្មងាកមកផលិតផលកសិកម្មនិងការចាយវាក្នុងស្រុកវិញតែពេលដែលយើងធ្វើអញ្ចឹងបានចរន្តសេដ្ឋកិច្ចរបស់យើងវាមិនទៅក្រៅប្រទេសទេណាកណ្ដាលចា៎បងយើងអស់ទីដល់វាអាចឡាណត្រោបអាចឡាណត្រោបទៅប៉ះពាល់ខ្លាំងហើយអាចឡាណត្រោបប៉ះពាល់សុខភាពខ្លាំងហ្នឹងតោះចរន្តសុខភាពខាងក្រៅមកមានបញ្ហាគឺពិបាកហ្មងឬអាចឡាណត្រោបតែជាទូទៅបច្ចុប្បន្នហ្នឹងទីអស់ទីអាចឡាណត្រោបលឿនខ្លាំងណាស់កណ្ដាលចា៎ក៏ប៉ុន្តែវាក៏ប៉ះពាល់អត្តពលចរន្តសុខភាពអភិភពលោកដែរមកថាយើងងាកមករឿងកសិកម្មកូវីដ19ក៏នៅតែហូបដែរមែនកណ្ដាលចា៎ពីណាដែរមានបញ្ហាអត់ហូបបែបកូវីដ19អត់ហូបហូបបងចា៎គេអត់ប្រើបានមើលដូចលោកគ្រូអាចារ្យឯងនិយាយកាលពីប្រហែលដូចជា2ឆ្នាំមុនគាត់ប្រាប់ថាចង់ខាងក្រៅមានបញ្ហាអីអត់សំខាន់នៅខាងក្នុងផ្ទះយើងមានដើមឈើជុំវិញមានស្រះចិញ្ចឹមត្រីមានកន្លែងចិញ្ចឹមមាន់មានកន្លែងចិញ្ចឹមទាយកប៉ងមានកន្លែងដាំដំណាំម្រងនេះដំណាំនេះម្រងនោះដំណាំនោះបិទទ្វារលបងនៅតែយើងបដ ாய் យើងធ្វើទៅចាស់ជំនាន់មុនអញ្ចឹងទៅងាកដាំដំណាំដាំរកបន្លែបាកាត្រីសាច់អីអញ្ចឹងណាមិនយើងមិនតំណាក់តំណងជាមួយនឹងអន្តរជាតិមួយអីទេអារឿងខ្លះដែលយើងទិញមកប្រើប្រាស់បានចាំបាច់យើងទិញទៅសុំប៉ុណ្ណាអ្វីតែយើងជ្រើសរើសតែអ្វីដែលចាំបាច់បំផុតយកនេះចង់និយាយថាវាជាបញ្ហាសេដ្ឋកិច្ចរួមទាំងអស់ហើយមួយទៀតកាលពីប្រហែលឆ្នាំមុនក៏លោកគ្រូគាត់ដៅដែរគាត់ប្រាប់ថាសង្ឃឹមតែអាការដែលខ្ចីបុលហ្នឹងដូចបងរំលោះអីហ្នឹងនឹងត្រូវបានកាត់បន្ថយព្រោះនៅតិចទៀតវាអាចនឹងជាសេដ្ឋកិច្ចដូមីណូមានន័យថាបើក្នុងករណីដែលបញ្ហាសេដ្ឋកិច្ចមួយធំកើតឡើងបានលុយណាយកទៅបងរំលោះហើយហ្នឹងក៏បងរំលោះអាម៉ូតូក៏បងរំលោះទូរស័ព្ទដៃបងរំលោះទៀតថាអីគ្រប់យ៉ាងបងរំលោះល្អដល់ពេលធម្មតាយើងរំពឹងលុយពីដែលយើងរកបានមកចុះដល់ពេលស្ថានភាពសេដ្ឋកិច្ចវាមានបញ្ហាយើងធ្លាប់រកបានច្រើនប៉ុន្តែវារកបានតិចអញ្ចឹងសួរថាយើងបានលុយណាយកមកបណ្ដាក់ជាមួយនឹងអាបងរំលោះទាំងអស់ហ្នឹងអញ្ចឹងវាដួលតគ្នាមួយដួលតាមួយមួយដួលតាមួយអាហ្នឹងគេហៅសេដ្ឋកិច្ចដូមីណូអញ្ចឹងអ្វីដែលការពៀខ្លួនឯងបានពេលនេះគឺការធ្វើកសិកម្មហើយមួយទៀតគឺការថែទាំសុខភាពរបស់ខ្លួនឯងនឹងឯងកុំស្ទន់ព្រោះបកទៅរឿងជំងឺកូវីដ-19វិញបងជីវ័នកណិការចង់ព្រោះមកក្រោយយើងមានការសម្ភាសចឹងកណិការនិយាយឲ្យហ្មងទៅសម្រាប់ប្រិយមិត្តស្ដាប់ទាំងអស់គ្នាទោះបីជាកម្ពុជាយើងអាចនិយាយបានថាជាប្រទេសមួយដែលមានសំណាងដែលអត់ឆ្លងមេរោគទាំងអស់ហ្នឹងឯងបើនិយាយពីរបបអាហារវិញបងជីវ័នយើងងាកមកប្រទេសកម្ពុជាអាហារអីក៏ដោយក៏យើងមានប្រើគ្រឿងទេសបែបឆ្នាំដែរ
្នឹងហើយមានល្មៀតស្លឹកក្រៃបដេងចាល្មៀតខ្ជាយតាប៉ាត់ចាស់ពីដើមមកគាត់មិនមែនតម្រូវការស្លអាហ្នឹងរងថ្ងៃទេប៉ុន្តែគាត់ហេតុអីមិនគាត់ដាំអាហ្នឹងនៅជុំវិញផ្ទះមានតាំងពីដើមប្រមាត់មនុស្សមានតាំងពីដើមស្លឹកបាសមានតាំងពីដើមនេះដើមនោះគាត់ដាំអីព្រោះអាដើមទាំងអស់ហ្នឹងពេលដាំនៅចិត្តផ្ទះវាការពារទាំងសត្វអសេរពឹសវាការពារតាំងពីវិរុករុះអីផ្សេងផ្សេងទៀតហ៎ហើយបងជីវ័នចាំចំណាំមើលបរទេសមកញ៉ាំស្លសុខខ្មែរអាចឈឺពោះតែជនជាតិខ្មែរតែញ៉ាំរបស់ប្រទេសណាក៏មិនចេះឈឺពោះដែរដោយសារអីអង្គទីក្រុមរបស់ប្រជាពលរដ្ឋខ្មែរគឺខ្លាំងហ៎បងជីវ័នចា ចាដើមប្រមាត់មនុស្សអីអានេះគេហៅប្រមាត់មនុស្សប្រមាត់មនុស្សប្រមាត់ដីប្រមាត់មនុស្សប្រមាត់ដីផ្សេងមកកញ្ញាចាំតែស្គាល់ចាប្រមាត់មនុស្សខ្ញុំតែមិនឃើញរូបថ្ងៃមិញទេព្រោះលឺឈ្មោះក៏ឆែកមើលទៅតែបើប្រមាត់ដីខ្ញុំស្គាល់ច្បាស់ប្រមាត់ដីខ្ញុំមិនយកស្លខ្ញុំទៅចាប់គេដល់ប្រមាត់ដីស្លស្លាក់ល្វិញល្វិញឆ្ងាញ់ណាស់ណាចាប់ប្រមាត់ដីឆ្ងាញ់ខ្លួនហីចាប្រមាត់មនុស្សតែខ្ញុំធ្លាប់លឺប្រមាត់មនុស្សមកលឺតាមប្រមាត់មនុស្សតាមលឺឯហ្នឹងគាត់អឺខ្ញុំធ្លាប់លឺយូរហើយខ្ញុំចូលសុំប្រមាត់ដងផែកមើលតែពួកខ្ញុំចូលចិត្តប្រមាត់ដែរតែតែខ្ញុំមានដែរនៅតែខ្ញុំមានម្ដើមតែខ្ញុំលឺប៉ាខ្ញុំនិយាយថាអិនចាប់ប្រមាត់ខ្លាចខ្ញុំផ្សេងទៅហ្នឹងតែអាហ្នឹងគេតាមតំបន់អាហ្នឹងទៀតដល់ទៅតែខ្ញុំយកប៉ូលីសទៅមានតែឥឡូវមិនស្រមមកប្រមាត់មនុស្សឬប្រមាត់